ដូចបងប្អូនឃើញអញ្ចឹងគឺផ្លែហ្នឹងគឺខ្ញុំអត់សូវជាចូលធាតុជាមួយខ្ញុំប្រហែលទេបងប្អូនប៉ុន្តែគឺមកឆ្នៃជាកញ្ច្រាំប្រហុកឬជ្រលក់ម្ដងមើលឯនេះគឺពីរកញ្ច្រែងតែម្ដងចាហើយក៏ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំទៀតហើយមកហូបផ្លែតលឹងតឹងចង់ដាក់ហាសនាមខ្លួនឯងថា អឺស្អីតារាផ្លែតលឹងតឹងម្ដងណាបងប្អូនដាក់តារាផ្លែតលឹងតឹងក៏អត់កើតដែរព្រោះអីផ្លែហ្នឹងគឺអត់សូវជាចូលជាតិចូលធាតុជាមួយខ្ញុំអីអញ្ចឹងណាចាគឺខ្ញុំឃើញផ្លែហ្នឹងមិនថាបានហូបឬមិនបានហូបមិនដឹងជាមិនបងប្អូនណាយីពីទឹកមាត់ខ្ញុំទាំងមិនមកពីខាងណាមកពីខាងណីទេថាសឹងថាហៀចេញមកក្រៅមាត់តែម្ដងបងប្អូនហើយក៏អង្គុយហូបសុកសុកហ្នឹងក៏បាន ចាយនៅគាត់ជួបផ្ទះខ្ញុំថាដើរពីផ្ទះប្រហែលជា10ចង្ហានទៅរកគ្នាសោះហ្នឹងណាសិតតែទេទូរស័ព្ទទេអីណានេះបណ្ដាញសង្គមប្រព័ន្ធ Facebook គេជឿនលឿនណាបងប្អូនហើយធ្វើអ្វីក៏ទេរកគ្នាទេមិនបាច់ស្រែកហៅរកគ្នាទេចុចទៅទូរស័ព្ទក្រើងក្រើងទេពុបពុបលើកពុបពុបអីចឹងទៅចាហើយខ្ញុំនេះមុនបងគឺខ្ញុំហូបអំបិលបុកអំបិលទេបងប្អូនហូបនៅផ្ទះតែក៏ហូបសុកសុកហ្នឹងចាយក៏គាត់ ទេហៅអញ្ចឹងក៏បន្តទៅជាមួយគាត់អីចឹងទៅណែបងប្អូនមកហូបជាមួយខ្ញុំសិនណាហូបនៅផ្ទះម្នាក់ឯងនិយាយពីហូបនឹងស្អីទេបងប្អូននៅមួតែមាត់ពេចវាច់ពេចវាច់តាមម្នាក់ឯងហ្នឹងណាមួយគឺអំបិលនឹងវាហល់ទៀតសំបីតែចោកប៉ុណ្ណឹងថាច្រឡំថាហូបមិនហូបទេបងប្អូនចោកតម្លាក់ចោកតម្លាក់ព្រោះអីផ្លែធំពេកមិនចូលធាតជាមួយខ្ញុំផ្លែហ្នឹងបងប្អូនខ្ញុំជំរឿសរត់តែរៀងតូចតូចទេព្រោះអីអត់សូវជាជូរខ្លាំងបើធំនិយាយពីក៏តែឃើញក៏ស្រក់ទឹកមាត់ក៏ហូរទឹកមាត់ដែរបងប្អូនអើយសំបីតា កាត់វីដេអូបញ្ចូលសំឡេងក៏បញ្ចូលផ្ដាលេបទឹកមាត់ផ្ដាបងប្អូនបំលេបទឹកមាត់មិនបើឃើញរសជាតិខ្លួនឯងតំពៀមកដូចជាឆ្ងាញ់អត់មានជូរអីបន្តិចតែតាមការពិតហ្នឹងគឺក៏តែឃើញផ្លែហ្នឹងក៏ខ្ញុំស្រក់ទឹកមាត់ក៏ហូរទឹកមាត់មុនដែរបងប្អូនហើយមិនធម្មតាណាផ្លែហ្នឹងហើយមិនសូវជាចូលធាតុមួយខ្ញុំទេព្រោះអីឃើញផ្លែហ្នឹងសុំខ្ញុំសុំដកខ្លួនថយឲ្យបើរៀងតិចតូចខ្ញុំសុំហូបទៅ3ទៅ4ផ្លែអីចឹងទៅ ហើយនឹងបងប្អូនមើលហូបម្ទេសហើហើយហឹលចង់ហូរទឹកភ្នែកចង់ប្រែសម្បុរទឹកមុខឲ្យបងប្អូននិយាយពីម្ទេសបុកក៏ហឹលហើយផ្លែតលឹងតឹងយើងក៏រសជាតិជូរមកជូរតាមែនតែនជូរតាជូរឡើងជ្រះពេញក្នុងមាត់តែម្ដងបងប្អូនហើយលាងទឹកឲ្យអត់បេះសកីចេញទេព្រោះអីចង់នៅយូរជាកោមអញ្ចឹងឲ្យបងប្អូនបានឃើញផ្លែតលឹងតឹងយើងយូរជាងកោមអញ្ចឹងទៅនិយាយថារសជាតិមិនធម្មតាបងប្អូនសាកសាករសជាតិនឹងនៅ បងប្អូនខ្លះគាត់ចូលចិត្តណានិយាយពីហូបអត់ដឹងជូរទេបងប្អូននៅចម្លែកខ្ញុំអូយមិនសូវចំណូលចូលចិត្តប្រហែលទេហើយហូបសុកសុកនោះដូចបងប្អូនដូចខ្ញុំប្រាប់ចឹងគឺចាយជាប់ចិនដើផ្ទះគ្រាសោះតែហៅនឹងមកមានអ្នកបេះខ្ទូតហើយអ្នកក៏ច្រាំប្រហុកគឺអ្នកបេះកទូតមិញចឹងច្រាំប្រហុកផ្លែតលឹងតឹងអីហើយយ៉ាងនេះម្ចាស់ផ្លែបានតលឹងតឹងឲ្យឥឡូវឲ្យម្ចាស់អ្នកឲ្យនឹងដាក់ផ្លប់មួយមើលនិយាយ ថាគាត់ដូចតែខ្ញុំដែរគឺរសជាតិមិនធម្មតាដាក់ទៅឡើងញាក់មុខញាក់មាត់ហើយចំណែកខាងនេះវិញគឺហាមាត់ធំតែហាមាត់ធំពេលចុងក្រោយច្បិចមាត់ទូចញាប់មួយព្រោះអីផ្លែតលឹងតឹងមិនធំផងទូចតែមួយសោះហ្នឹងយាយបចានេះដាក់ផ្លប់ហូរតែម្ដងហ្នឹងនិយាយមើលមាត់តាពីទៅហើយបងអូនដល់ពេលល្ងាចទៅរសជាតិយ៉ាងណាគឺសគីថ្មិញហើយហូបបាយដឹងតែសគីថ្មិញតែម្ដងបងប្អូនហើយ ហើយដល់វគ្គខ្ញុំភ្លក់ជាមួយទឹកប្រហុកខ្ញុំម្ដងមើលទឹកប្រហុកគេនេះធ្វើសោះមិនទឹកប្រហុកខ្ញុំទេបងប្អូនចាហើយវីដេអូក៏ឈានដល់ទីបញ្ចប់ជម្រាបលាបងប្អូនទាំងគ្នា។